ញ៉ៃមរកតស្នេហ៍បញ្ឈប់ការរើសអើងអ្នកស្រឡាញ់ភេទដូចគ្នាក្រោយឃើញមហាជនរិះគន់គូស្នេហ៍រៀបការថ្មីថ្មោងមួយគូទទួលយកធម៌ពលគ្មានជាតិហ្គាជាមួយគ្រុឌជួឆើតមិនត្រឹមតែយានយន្តថ្មីទោះជាយានយន្តកំពុងប្រើប្រាស់ក៏អាចយកការគ្រីមក LLC ដើម្បីទទួលបានប្រាក់កម្ចីរហូតដល់ 75% នៃតម្លៃយានយន្តដែលកំពុងប្រើប្រាស់លោកជំទាវញ៉ៃមរកតរដ្ឋលេខាធិការក្រសួងកិច្ចការនារីកាលពីជប់រំលងអត្រាឈានចូលថ្ងៃទី22ខែមករាឆ្នាំ2026បានបង្ហោះសម្ដីមួយដោយស្នើសុំឲ្យបញ្ឈប់ការរើសអើងជាប្រមាថទៅលើគូស្នេហ៍អ្នកស្រឡាញ់ភេទដូចគ្នាជាពិសេសគឺគូស្នេហ៍ភេទដូចគ្នាដែលទើបតែរៀបការមួយគូនេះលោកជំទាវរដ្ឋលេខាធិការក្រសួងកិច្ចការនារីបានលើកឡើងថាភេទទី3ឬអ្នកស្រឡាញ់ភេទដូចគ្នាមិនមែនជាឧបសគ្គក្នុងការអភិវឌ្ឍប្រទេសជាតិឬសង្គមឡើយផ្ទុយទៅវិញពួកគេពូកែឆ្លាតវៃក្នុងការប្រកបរបរលើកកម្ពស់វប្បធម៌ទេសចរពិសេសប្រឹងប្រែងចូលរួមជួយសង្គមនៃបតាមសម្ដីរបស់លោកជំទាវញ៉ៃមរកតបានសរសេររៀបរាប់ថាមានការចូល comment ដៀលថ្មីរិះគន់ច្រើនទៅលើគូស្វាមីភរិយាភេទទី3តាំងពីដើមព្រៀងមកខ្ញុំតែងតែចូលរួមនិងលើកទឹកចិត្តបងប្អូនកូនក្មួយភេទទី3ឬអ្នកស្រឡាញ់ភេទដូចគ្នាកូនក្មួយខ្លះអាងមានទូរស័ព្ទប្រើក៏ចូល comment ជេរដៀលទៅលើអ្នកដទៃបង្កជាការរើសអើងប៉ះពាល់អារម្មណ៍បងប្អូនភេទទី3ឬក្រុមអ្នកស្រឡាញ់ភេទដូចគ្នាខ្លាំងលោកជំទាវញ៉ៃមរកតបន្តថាបងប្អូនភេទទី3មិនមែនជាឧបសគ្គក្នុងការអភិវឌ្ឍប្រទេសជាតិឬសង្គមឡើយផ្ទុយទៅវិញពួកគាត់ពូកែឆ្លាតវៃណាស់ក្នុងការប្រកបមុខរបរលើកកម្ពស់វប្បធម៌ទេសចរពិសេសប្រឹងប្រែងចូលរួមរៃអង្គាសឧបត្ថម្ភដល់ជនភៀសសិង្ហនិងកងទ័ពមិនខ្លាចនឿយហត់សូមមេត្តាបញ្ឈប់ការរើសអើងជាប្រមាថមើលងាយទៅលើពួកគាត់ទៀតសូមបញ្ជាក់ថាការលើកឡើងរបស់លោកជំទាវញ៉ៃមរកតរដ្ឋលេខាធិការក្រសួងកិច្ចការនារីបានធ្វើឡើងបន្ទាប់ពីគូស្នេហ៍រៀបការថ្មីថ្មោងមួយត្រូវបានអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនរើសអើងនិងជេរប្រមាថ